សូមនមស្ការចំពោះគុណម្ចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ទាំងឡាយនិងសូមចម្រើនពរដល់មិត្តជាទីស្រឡាញ់រាប់អានទាំងអស់គ្នានេះជាវីដេអូទី2របស់អង្គខ្ញុំកណ្ណាអាភិបធ្វើដំណើរឆ្ពោះទៅកាន់វត្តរងខ្នាយហើយវីដេអូនេះដែរអាភិបធ្វើគឺមានគោលបំណងដើម្បីបង្ហាញផ្លូវញាតិញោមជាពុទ្ធបរិស័ទដែលមានបំណងចង់ទៅបនបញ្ចុះកណ្ដាលសមានៅវត្តរងខ្នាយញាតិញោមខ្លះក៏បានដឹងផ្លូវទៅវត្តរងខ្នាយតែញាតិញោមខ្លះទៀតក៏គាត់ពុំបានដឹងផ្លូវទៅវត្តរងខ្នាយនោះទេដូច្នេះហើយអាត្មាភាពក៏សម្រេចចិត្តបង្កើតនៅវីដេអូនេះឡើងដើម្បីមានភាពងាយស្រួលដើម្បីញាតិញោមដែលពុំស្គាល់ផ្លូវទៅវត្តរងខ្នាយឲ្យបានដឹងបានឃើញនៅផ្លូវដោយញាតិញោមបានឃើញមកហើយមិញអាត្មាភាពបានចេញពីវត្តក្បាលដំរីឆ្ពោះទៅកាន់ផ្សារខុសហើយយើងធ្វើដំណើរថ្ងៃហ្នឹងគឺមេឃស្រឡះល្អព្រោះកាលពីយប់មិញគឺមានភ្លៀងមកមេឃយ៉ាងធំហើយដីក៏ពុំសូវហុយដែរព្រោះទៅតែភ្លៀងហើយទោះយ៉ាងណាក៏ដោយយើងគួរតែប្រុងប្រយ័ត្ននៅពេលបើកបរព្រោះមានក្លុកកលាក់ខ្លះបន្តិចបន្តួចដូច្នេះយើងត្រូវតែបើកបរដោយមានការប្រុងប្រយ័ត្នឥឡូវនេះយើងបានមកដល់ផ្សារខោហើយយើងមកដល់ផ្សារខោក៏មិនបានឆ្ពោះទៅវត្តរងខ្នាយភ្លាមនោះទេក៏អាត្មាភាពហើយនឹងតកងរបស់អាត្មាភាពឆ្លៀតចូលមកវត្តតំអបន្តិចដើម្បីយកអីវ៉ាន់របស់ម្ចាស់គ្រូដែលលោកផ្ញើនៅវត្តតំអឲ្យអាត្មាភាពយកទៅផ្ញើលោកហើយអាត្មាភាពក៏បានយកអីវ៉ាន់នៅវត្តតំអរួចហើយអាត្មាភាពក៏បានចេញដំណើរពីវត្តតំអទៅចាក់ទៅផ្សារខោម្ដងទៀតហើយម្ដងនេះអាត្មាភាពចាក់ចេញទៅផ្សារខោនិង direct ផ្ទាល់ទៅវត្តរងខ្នាយនឹងតែម្ដងដូច្នេះញាតិញោមមើលផ្លូវពីវត្តតំអទៅដល់ផ្សារខោមានសភាពបែបណាព្រោះមេឃទៅតែរាំងភ្លៀងកាលពីយប់មិញហើយផ្លូវក៏មានឃើញថាទឹកដក់អីខ្លះដែរដូច្នេះខ្ញុំធ្វើដំណើរត្រូវមានការប្រុងប្រយ័ត្នទាំងទឹកក្លុកទាំងល្អិលហើយនឹងគឺត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីសុវត្ថិភាពឥឡូវនេះយើងបានមកដល់វិទ្យាល័យទំរិញហើយយើងឃើញថាមកដល់ផ្សារខោក៏មានសភាពផ្លូវក៏ល្អតកង់ក៏បើកមានការប្រុងប្រយ័ត្នហើយយើងធ្វើដំណើរបន្តិចម្ដងរហូតដល់ផ្សារខោយើងអត់មានបត់តាណាទេគឺយើងជិះត្រង់ទៅរហូតតែម្ដងបើយើងមកពីតំអគឺយើងជិះត្រង់រហូតផុតពីផ្សារខោនឹងទៅញាតិញោមជិះផុតពីផ្សារខោហើយជិះទៅត្រង់រហូតប្រហែលប្រមាណដូចជាអាត្មាអាចប៉ាន់ប្រមាណ1គីឡូដីទៅចុះយើងជិះត្រង់រហូតទៅនឹងទៅដល់ផ្លូវបំបែកមួយហើយផ្លូវបំបែកចូលទៅវត្តរងខ្នាយហ្នឹងគឺមានប្រសង់លោកបានចងតុងនៅមុខផ្លូវដែលកាត់ចូលទៅផ្លូវវត្តរងខ្នាយហ្នឹងហើយញាតិញោមជិះតាម1គីឡូដែរទៅបន្តិចទៅនឹងដល់នៅផ្លូវកាត់ចូលទៅវត្តរងខ្នាយហើយឥឡូវនេះអាត្មាភាពនឹងតកង់របស់អាត្មាភាពក៏បានមកដល់ផ្លូវកាច់ចូលទៅវត្តហើយផ្លូវកាច់ចូលទៅវត្តហ្នឹងដូចអាត្មានិយាយមកអញ្ចឹងថានៅមុខផ្លូវគឺមានចងតុងនេះមានចងតុងញាតិញោមមកទៅឃើញតុងហើយខ្ញុំឃើញតុងពុទ្ធសាសនាផងតុងជាតិយើងផងហើយខ្ញុំកាច់ចូលទៅផ្លូវហ្នឹងទៅផងអាត្មាគិតថាផ្លូវនេះដូចជាពាក់កណ្ដាលទៅភូមិផ្ទះហើយពាក់កណ្ដាលទៅផ្សារខោអញ្ចឹងបើញាតិញោមមកពីផ្ទះញាតិញោមនឹងឃើញតុងសាសនាតុងជាតិនៅមាត់ផ្លូវហ្នឹងហើយញាតិញោមកាច់ចូលទៅបើញាតិញោមមកពីផ្សារខោញាតិញោមជិះមកពីផ្សារខោត្រង់ម្នេះមកញាតិញោមឃើញតុងហ្នឹងក៏កាច់ចូលទៅផ្លូវហ្នឹងទៅសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទនិងមិត្តជាទីស្រឡាញ់រកបានទាំងអស់គ្នាថ្ងៃនេះអាត្មាភាពចង់ប្រាប់ញាតិញោមដែលមានបំណងចង់មកលេងបនបញ្ចុះសមានៅវត្តរងខ្នាយហើយញាតិញោមដែលចង់មកញាតិញោមអាចធ្វើដំណើរតាមវីដេអូរបស់ខ្ញុំកណ្ដាលអាភិបដើម្បីដឹងទីតាំងហើយនៅផ្លូវហើយញាតិញោមមកពីខោញាតិញោមមកដល់នៅវគ្គដាច់ការគឺខ្ញុំឃើញតុងខ្ញុំអាចពេលខ្ញុំឃើញតុងហើយញាតិញោមបត់ចូលមកផ្លូវនេះ
dương bẹ cả đá khó bẹ cả đá tiền mà nó là ngày chẳng nó vừa khơi phơi muối từ miền trung chiết là hô tới thì miền phơi bài bận mới tiết trong hòa bạc ở đó tiền còn tại một bao nhiêu màu bị khó nhưng khơi trống nhưng ai trôi từ tam phơi nước bàn số mỏ quân là số mỏ quân về đại nhận nhôm mà đo phơi nước hái nhận nhôm tới tại chiếc mà tàu tới trong là hồ đôi tham cầm phong tại chiếc này nhận nhôm chiếc tới tại prong bây giờ phân tích rồi đôi mà phiệp chạy tới đại mình chẳng thà mày tập ta rèn phơiการประยุกต์มันยังเพลย์สถานเพียบเพลย์ก็มีเพียบละบันติโดยเฉพาะตราแต่มีการปรองประหยัดไอ้บ้านกระปูนำไปสวัสดิเพียบการอะไรยังมีสวัสดิเพียบให้ยังแต่เถื่อบอนบานแต่งบอนให้หนึ่งบานแต่งสวัสดิเพียบแต่งเถื่อดำนาแต่งเต๋อแต่งเมาโดยเฉพาะตรามีปรองประหยัดตรามีการปรองประหยัดแต่งออกเนี่ยมาเพียบจีมาตรังไปให้จีบานมาร้อยเมตรอะไรเนี่ยบานมาดอเพลย์มวยได้ตรากัดยังคือตรากัดคางช่วยได้ให้จีตตรองไปให้จีหาสมัยเทียดก็ดอเพลมุ้ยได้ยังตระกัดมาดองเทียดคือไก่คางสดำได้มาดองเหลืองนี้นั่งไก่คางสดำได้ให้ยังก็เฟื่อดำนาตรังเตอร์โหดให้เพลนี้คืออาจจะจีเพลกัดจองกรอยให้ยังเฟื่อดำนาตามเพลทอมหนึ่งโหดหนึ่งปุกตดอลวอดรองขนายยังให้ปัจจัยเพลนี้มีนกลุกกเลียมีนกาบดบานบันติบันตู้ยินยมจุปตบรสัตให้มือเตสเปียบต่างดองเพลได้คือมีนเตียงดามจันตีมีนเตียงบังโกเพลิงให้กระไลคลาก็มีนกากัดจรงนึงก็việc caoคลังนะได้โดยเฉพาะคือเตอแต่บางอันในเบื้องมาโตก็โดยจีลานไปได้ยังถือดำนาแต่ไปยบจีบใช้ไปยบก็ยังจูบหาในไปกปูโดยเฉพาะยังอัศกอเพลย์คือเตอแต่ปองประหยัดบางกปูนำไปสวัสดิเพียบนำไปได้เธอดำนาเตอวอรองขนายโนโดยเฉพาะญาติโยมตามดานต่างออกนี้ในวิดีโอนี่มันต่อติดจ้ะปูเพลนี้อันมีนกัดบัดแปนตนาเตียเต้เพลนี้ยังถือดำนาตรองโหเตอหนึ่งตะดอลวอดรองขนายหายปอ แล้วนี่มาเพียบบานบดอลวอดรองขนายหายอะไรยังโจตมือในขนมวอดต่างออกนี่ในขนมวอดเคยทางการเรียบจอมรจนาสมปอนปะรทานซอนตศกสันดับถนนไปเกิดเคยทางลอมันแตนเรียบจอมเจียบไส้คือปะรทานตั้งแต่มาดองคือมีการสมาร์ทปีกันกรรมการชาคือเรียบจอมบานสะอาดมีการรวบรวมปีปองครูได้จีมันไตรสังกรุบธนานุกรมได้ลูกบานจ่อช่วยหมอกเรียบจอมในขนมกรรมตีมันจ่อคันเซมานี่ให้ยินโยมปดบอสัตจำนวนจึงฟอดก็กวดบานหมอกช่วยตบไตเพลิงหมอกช่วยกัดสะทอบาไซดำใบอันนี้คือก็เธอดำใบตำเนียนตัวลบออกไปในบอกไม้ยังพองคืออดปีกอดแต่คือยังปบะมันติดใช้บัวยินโยมจ้ากดจะดังคางสะทอบาไซนังโดยเฉพาะในขนมไทยเป็นจอคันไซมาคือปุกอดดาวตัวในตีสำคัญนะคางเธอการสะทอบาไซนังให้เคยตาปุกอดบานโมจุยการจะโทรบัสเซในขนมวอดเนี่ยจานก็มันแทนให้วิดีโอนี้ได้ก็ดอตีมันจับปันตายมนต์มันจับทอดเพียบกระสมคันเตะไปโตของปีสำนัก
ញាតិញោមជាពុទ្ធបរិស័ទក៏ដូចជាមិត្តជាទីស្រឡាញ់រាប់អានទាំងអស់គ្នាបើសិនជាអាត្មាភាពនិយាយទៅមានការលើសលួសខ្វះខាតមិនសមរម្យមិនពេញចិត្តញាតិញោមនិងមិត្តជាទីរាប់អានកន្លែងណាមួយនោះក៏សូមញាតិញោមជាពុទ្ធបរិស័ទនិងមិត្តទាំងអស់គ្នាខន្តីអភ័យទោសនៅសាទរទោសនោះដល់រូបអង្គខ្ញុំប្រកាសណានអាត្មាភាពផងព្រោះអាត្មាភាពធ្វើនៅវីដេអូនេះមានគោលបំណងតែម្យ៉ាងគត់គឺចង់បង្ហាញផ្លូវញាតិញោមជាពុទ្ធបរិស័ទដែលពុំស្គាល់ផ្លូវមកកាន់វត្តរងខ្នាយតែប៉ុណ្ណោះហើយអាត្មាភាពក៏សង្ឃឹមថាញាតិញោមនឹងបានមកចូលរួមនៅបុណ្យបញ្ចុះខណ្ឌសីមានៅវត្តរងខ្នាយយើងទាំងអស់គ្នាឲ្យបានច្រើនកកកហើយកម្មវិធីបុណ្យនេះគឺចាប់ផ្ដើមនៅថ្ងៃស្អែកនេះហើយគឺនៅថ្ងៃទី1ខែ3ឆ្នាំ2026ណា26ថ្ងៃនេះថ្ងៃទី28ហើយដូច្នេះថ្ងៃស្អែកគឺជាថ្ងៃបុណ្យបញ្ចុះខណ្ឌសីមាសូមអនុមោទនា